សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនពីរបៀបនៃការ remote ពី PowerShell ក្នុង Windows របស់យើងទៅកាន់ Ubuntu server តាមរយៈ SSH យើងមាន command line 6 command នេះសម្រាប់យកទៅប្រើប្រាស់ដូចជា update ទៅលើ Ubuntu ការ install ទៅលើ SSH ការ check ទៅលើ status SSH enable SSH របស់យើងហើយនឹង allow ជាមួយនឹង firewall ហើយមួយទៀតគឺ check ទៅលើ IP តោះឥឡូវយើងទៅធ្វើទាំងអស់គ្នាយើង update មួយសិនមកបន្ទាប់ពីយើង update ហើយជំហានបន្ទាប់យើងធ្វើការ install ទៅលើ OpenSSH របស់យើងឬក៏ SSH ហ្នឹងthat's why បានន័យថាយើងយល់ព្រមក្នុងការ install SSH របស់យើងចូលតោះយើង install ហើយយក command មួយទៀតដើម្បីទៅ check មើលថា SSH របស់យើងបាន install ហើយនៅតាមរយៈ command check status ឃើញថា SSH របស់យើងបាន install បានជោគជ័យតែឥឡូវហ្នឹងយើងអត់ទាន់បាន disable វាឲ្យទៅជា enable ដើម្បីឲ្យវា active ឡើយទេរបៀបនៃការ enable វាយើងប្រើទៅ command មួយគឺ command enable មួយនេះយើង say sudo system control enable now SSH បន្ទាប់ពីយើង enable ហើយយើងទៅ check status ម្ដងទៀតដើម្បី verify វាថាវាពិតជាបាន enable ហើយវា active ឬក៏ running នៅយើងប្រើ command check status របស់យើងដែរមកនេះឃើញថាវា active ហើយវា enable បានជោគជ័យហើយយើងប្រើ command មួយដើម្បី allow នៅ firewall នៅក្នុង Ubuntu របស់យើងដើម្បីឲ្យ PowerShell command របស់យើងអាចពី Windows ហ្នឹងអាច remote ចូលទៅបានតាមរយៈ command មួយនេះហើយ UFW នេះគឺមានន័យថា uncomplicated firewall តោះឥឡូវយើងទៅallow ទាំងអស់គ្នានេះឃើញថាវា allow បានជោគជ័យហើយបន្ទាប់ពីយើងបាន allow វាយើង check យក IP មួយដើម្បីយកទៅ remote យើងវាយ command IPA នោះមានន័យថា IP address យើងមើលទៅលើ IP ទី1យើងមាន1 low ហើយយើងមើល inet របស់យើងមាន 127.0.1 ហ្នឹងហើយយើងយក IP មួយហ្នឹងដើម្បីយកទៅ remote ហើយនៅក្នុង ម៉ាស៊ីន VMware របស់ខ្ញុំបាន set ទៅលើ port របស់ network មួយដែលប្រើ port grade 2 របស់ខ្ញុំនឹងយក port ហ្នឹងដើម្បីយកទៅ remote ដែរតោះឥឡូវយើងចាប់ដើមដល់គ្នាយើងនេះ command នេះគឺជា command ដែលយើងត្រូវយកទៅប្រើយើងមាន SSH ហើយជាមួយនឹង username របស់យើងហើយនឹង IP server សម្រាប់ username របស់ខ្ញុំគឺ admin3 យើងអាចមើលនៅខាងមុខនេះបាននេះនៅមុខ Ubuntu នេះហើយយើងបើក PowerShell មកយើងវាយជាមួយនឹង SSH ឈ្មោះ user add ជាមួយនឹង IP domain 127.0.0.1 ហើយខ្ញុំប្រើ port grade 2មួយនេះបន្ទាប់ពីយើងវាយវាបញ្ចូលហើយយើងត្រូវការ password មួយដើម្បី access ចូលយើងដាក់ password ដែលយើង login ចូល username login Ubuntu របស់យើងនេះឃើញថាការ remote របស់យើងបានជោគជ័យហើយខ្ញុំសូមធ្វើការ clear មួយអ្នកទាំងអស់គ្នាឃើញឈ្មោះនៅខាងមុខ Ubuntu server របស់ខ្ញុំវាដូចទៅនឹងនេះអត់នេះឃើញដូចគ្នាដើម្បី verify យើងសាក check មើល who am I អូខេគឺ user មួយហ្នឹងហើយឃើញវាដូចគ្នាហ្នឹងហើយការ remote ពី
power access តាមរយៈ SA ទៅកាន់ user server របស់ខ្ញុំមានតែប៉ុណ្្នឹង